មានសុខសាន្តហើយណាឥឡូវអត់មានទេតើធ្លាប់មានប្តីគាត់ស្លាប់យូរហើយហើយមានកូនម្នាក់ឥឡូវមានប្រពន្ធម៉ាយកូនមួយតាមញ៉ាយតែកូនស្រីគាត់មិនចូលចិត្តខ្ញុំបងសួរតើអូនប្រងខ្លាញ់បងអត់ពីណាមិនឆ្លើយគេឆ្លើយហើយតើគេឆ្លើយតែមិនឆ្លើយថាអូនស្រឡាញ់បងខ្លាំងណាស់ទាំងឡាយសំឡាប់ទាំងចិត្តខ្ញុំស្ទើរស្លាប់ហើយបងឆ្លើយមិនអើចណាបងធ្វើពេលកន្លងដើរខំផ្លែបងត្រេកមនុស្សស្រីយើងទៅខំប្តីទៅអីម៉ាក់ប្តីដើរស៊ីផឹកនឹងក្រៅទិញទួចឲ្យគ្នាទៅទៅផឹកទៅអាណិតគ្នាឲ្យផឹកទៅផឹកឲ្យលិចថ្លើមទៅខំគេទៅអីផឹកទៅឲ្យឆាប់ងាប់ទៅអាំងយើងយកប្តីមួយទៀតអូនចាសុំសួរមួយសួរអីបើសិនបងលួចថាប់អូនតើខឹងឬទេច្បាស់ជាខឹងបើអញ្ចឹងចឹងអីគេគេសុំមាមេសុំអីគេថាប់ថងថងប្រហែលជាអូននាងខឹងហ៎តើយូងាត់ថងងាត់ថងងាត់ថងងាត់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 អីងាត់ថងងាត់ថងងាត់ថងងាត់ងាត់ថងងាត់ថងងាត់ថងងាត់អីមហារីដំណាក់ការចុងក្រោយអាចចង្រៃអាចចកអូតអានរក់អាចជ្រូកអាចឆ្កែអាមិញនេះខ្ញុំត្រូវអីគេត្រូវបាជើងអាចចង្រៃយពេលគ្មានអូនអូនសង្ឃុំថាមកនឹងលែងខ្វល់គិតលែងមានអ្នករំខានចិត្តលែងមានសំលេងអូនហើយពេលបើកភ្នែកឡើងម្ដងម្ដងទឹកភ្នែកក៏ហូរឆ្លងចង់ញ៉ាយខ្ញុំមែនខ្ញុំអត់ចេះញ៉ាយទេអត់ទេចង់បានបែបនិយាយត្រង់ត្រង់ចេញពីចិនខ្ញុំចូលចិត្តភ្នែកណានាងហើយក៏ចូលចិត្តតាគៀកសាយរបស់ណានាងទៀតដែរFuck you ਦਿਲ ਲਾ ਲਿਆ ਤੇ ਪਰਵਾਹ ਦੇ ਨਾਲ ਦਿਲ ਲਾ ਲਿਆ ਤੇ ਪਰਵਾਹ ਦੇ ਨਾਲDil la le aate parwa de naal dil la le aate parwa de naal Let the music play Alo Keng hai nan na Ma keng lek torosap lok ban te Oh men hai Cha lok wai no hat ai nai mon tan keng Le hai ka pong rok nom thmo រងងាយព្រោះបងចង់ញ៉ែខ្ញុំសុំໄປចង់ញ៉ែខ្ញុំទេដឹងចង់ញ៉ែយូរហើយមិនក៏មិនដឹងដំបងថារត់តាមខ្ញុំនឹងដំបងគេអូកាឡាអូនណាមើលមិនដឹងមិនចេះតែសង្អីតែសង្អីតែក៏នៅល្អខ្មែរសុទ្ធធានាថាម៉ែល្អបើមិនជឿយកទៅប្រែមួយខែមើលបើថាមិនកាត់ដេញក្បាលឲ្យវិញក៏បានដែរឯកញ្ញាអើខោចឲ្យបងលងស្នាឯកញ្ញាអើខោចឲ្យបងចង់ក្បាយអញចាញ់ពួកឯងនេះគ្រាន់តែផឹកស្រាម្ដង2 3លាព្រានឹងល្អអញប្រាប់អញមិននិយាយអួតទេបងអញហ៎អញប្រាយបងអញផឹកម្ដងមួយដបហ៎គុំតែឥឡូវគាត់ងាប់បាត់ទេអញប្រាយទៅហើយបីបងស្មានបាយនេះបងក៏ដឹងថាអូនជាមនុស្សកិច្ចច្រើនMotherfucker.
បុរាណរៀបការគឺគាត់ខិតតែគាត់គាត់ថាចែកថាអុយកណ្ដាលដល់វិញឯងបីចង់ការដល់ហើយចង់ការដល់ហើយអស់គ្នាតាមខ្ញុំណាដូចខ្ញុំអញ្ចឹងខ្ញុំអត់មានប្តីទេប៉ុន្តែខ្ញុំចង់ពាក់អាវមង្គលការមានណានេះឃើញទេតែបាត់ជួលហើយណានិយាយមែនមិនដឹងយកសង្សារមកធ្វើអីនៅ single សុបាយចង់ងាប់មានសង្សារនាំទៅតបៅធុងហ្នឹងឆ្ងល់អូយអត់គិតបាយគិតទៅ drama ហ្នឹង